นอเออยังส่งพิซซ่าแบบอัดพิซซ่าเป็นเนี่ยส่งพิซซ่ากัดกัดแล้วปวดท้าใส่เซกอะปวดใส่ไงท้าท้าเรียกจะวงใส่จบอืมจังส่งปลาเปียท่าบอนอเอออัดปลาเปียไปเนี่ยบอนอนะฮะถามมาไล่ไล่เมนจังตาหูใหม่ใหม่เฮ้ยจีดเขาเตียนอ่ะโจมาไลค์แอนแชร์ตามธรรมเนียมธรรมเนียมบะเยิงนะจ๊ะธรรมเนียมตำรวจปรับไปในระบบสายจบมกตัวเนี่ยมาหายอ่ะสาเตโอ้โหมาไงนี่แบบชดปีชดแบบเลืองอารามนะคะสีเลืองประเทืองปัญญานะคะปอเรียงปอริเรียใช่เรื่องแบบดำนางไอปอในเพียบพลื้อแต่จะจังโดยเชียบประหารตัดได้กับปงแต่เรียกบอมพลื้อโลกาสวัสดีค่ะสวยมากอ่ะมาเร็วเร็วมาเร็วเร็วอ่ะปลากันดังปิดเซกันดังเวตมนดักสเตเนตงอคณีเอาชับโจลโอ้โหจองเธอเงินเจียรุ่นไอ้นะจ๊ะโอ้โหก็ดักเลี้ยมเมาเปลี่ยมเป็นผิดดาวมาตึ๊บเลยยัยหายเฮ้ยยัยเรื่องยกมันปีละเงี้ยเด็กไม้กระตาจองยำแซลมอนตักเชิญตัดเต็งโอ้โหภายจีปีกระมองกลายเมาเมียนเจเจจัดล้อเมาต้องปีปรมแดนเต็งแซลมอนปีประอับเมาแบบโอ้โหแซลมอนตักสมดจราโอ้ยยัยตีเรื่องจินนี่มาแซลมอนซะนั่งอะกรองแต่กันท่าเฮ้ยไงนะจองยำแซลมอนแซลมอนนะจ๊ะแต่ใจดอนไอ้คือเชิลตัดเต็งนะจ๊ะเออเมาเมนเฮ้ยจินนี่เนี่ยเมียจ๋าแพทไอเธอแบบสุดยอดอะแพทไอมหาสัจจันอ๋อจ้าอย่างนี้สุดใดสำนักนะบางตอนเนี่ยมาได้ไลน์ระหดอ่ะไงนะคลิปไอ้อ๋อบอนอบอนอนะจ๊ะไม่ใช่ไอ้เซ็งคือบอนอแพทไอเนี่ยมาได้สะอาดเอ้ยแซนสะอาดมองปีไอ้ลูตาโอ้จมูกไอ้มึงไอ้กี่แก้วตะโกรดนี่เหม็นตะโกรดดอไปนะตะโกรดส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 รสรแบบจะบัดตัวใดอะเขาจะบัดจ้ะเนี่ยมาสอาดตัวสลันยิ่งสุดได้เนี่ยมาได้อ่ะโจรมาอ้วนร้อยจับดำกัดไอ้ตาจีเรียจันชีวิตดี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 เออเงี้ยเงี้ยสบายสบายเงี้ยเงี้ยสบายสบายเงี้ยเงี้ยสบายสบายเออสบายทุกเรื่องเลยสำเร็จลังชูดมองอ่ะหมอบใบโรยเชียงสูจะแบบสูเชียตำเนียมบัวท่าตำจำไปไหนอย่าไว้ได้เชียจะเรียบสูจ้าครูรวยมาให้นะคะเนี่ยครูยังมองไปสระทำปนเพลียมเนี่ยครูไงไม่กรอนแต่ล้างกองใบเพลียมบานตูนกระมวยเตียดบันใหญ่เรื่องทำมาปนแล้วเอาแต่เมาเอาแต่เมากับสระใหญ่ยกกรอยไอ้มาโกรธขวัญยังธรรมดานะองตายกโกรธมามวยมาโกนไปไอ้ควรจะบาดอ่อนหนึ่งอ๋อไอ้โกรธขวัญยังธรรมดานะแต่สมมาแบบเลยอ๋อเออยังคือจีมันนึกพิเศษหรือบอสจักรวาลยังเก็บเปลี่ยนไม่กี่หาทางซูเปอร์วีไอพีหรือบอสจักรวาลอ่ะเนี่ยต้องเอาคะแนนไงได้ครูรวยดังปรับปีวิธีถ้าเกิดมาตะลุตามาแค่55ดอลลาร์มีปีประอบอัดเมนอ่ะออร์เรนจ์จูสลุ่ตามซาจีดอบดอบไปนะอัดเออัดจังไปอัพผลิตภัณฑ์จังทรงมันใหญ่แต่บันน้ำมาเจ็ดแต่ครูแบบมาดอกอะไรให้จังสับซูธาเฮ้ยอันนั้นแฮตไอเกมแบบมาเอายำจานจังสับปรับแต่หมกไหลอัดทรงมันเฟอร์แบบเนี่ยลุ่ดอรวมมาจิบรวมโลกอันจังเมื่อเนี่ยครูให้สบายจัดให้พลักดูคนไอโรคหน้าบานจังส้มมันเป็นการหมกลายแต่บะเมียนหมกสับตัวถ้าแฮตไอเตอร์ย้ำสระสระสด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 สระสระเออ
បស់ចក្រវាលទៅដល់ណាក៏យើងពិសេស I am super VIP of universe អ่ะចង់អស់បនអអត់បើចង់អស់ confirm ម្នាក់មួយអ្នកគ្រូចាអូនចង់អស់បនអ្នកគ្រូចាអូនចង់អស់បនសាមអ្នកមួយផងពូថាខ្វះអីអ្នកមានបននៅក្នុងប្រទេសនេះគឺច្រើនណាស់មានតែគូរួយទេរាល់ថ្ងៃដែលគ្មានបនសាក់ចៃតែមុននឹងគ្មាននឹងក៏រំសួតដែរត្រាំតែដោះពីសួតទៅអស់មានវិធីមកប្រាប់អញ្ចឹងឆែចេញទៅអត់ឌីខាបងដាវ៉ាន់សាយនំផឹងឆ្ងាញ់អូចេះហួរសាយនំផឹងមែនតាកូនអាជីបមិនអាបានចាប់ផ្ដើមឲ្យ400ឯងអាអ្នកគ្រូអូនចង់អស់បនចាប់ពីថ្ងៃនេះទៅយើងគឺជា Super VIP of Universeយើងត្រូវតែមានអ្វីដែលពិសេសជាងគេពាក្យថា Super VIP វាគឺពិសេស The best in the best អញ្ចឹងចង់អស់បនវាជារឿងងាយតែយើងធ្វើបានដែរឬទេអ្នកគ្រូឆ្លងមកហើយអ្នកគ្រូនេះចាឆ្លងមកហើយអាបនរំសួតរសអមរសអួតសមអរំសួតអឺប្រកបទៅអញ្ចឹងចង់អស់មិនមែនជារឿងពិបាកកុំគិតថាភើចើលមីលមើមានមនុស្សម្នាក់ធ្វើបានហើយមានអ្នកម៉ែស៊ីតាបំណុល10លានបាតជាប់លុយ20បាតសឹងឲ្យសម្រាប់ខ្លួនអស់មកផ្ទះតាំងកូនតាំងខ្លួនម៉ាស៊ីតា3ខែអស់បំណុល100,000 to 1,000,000 baht ស្មើនឹង300,000 dollars សួរថាម៉ាស៊ីតាអ្នកទី1ធ្វើបានខូរួយបនតិចជាងគាត់តែលទ្ធផលនៅប្រទេសខ្មែរគឺយើងវាបែបថាគេហៅថាអត់ទាន់មានអ្នកធ្វើបំបីអកតកម្មទេអញ្ចឹងអ្នកទាំងអស់គ្នាចាវាមិនមែនជារឿងចៃដន្យដែលមកឃើញវីដេអូនេះវាមិនមែនជារឿងចៃដន្យដែលយើងត្រូវមកស្គាល់ពីច្បាប់ស្រូបទាញវាមិនមែនជារឿងចៃដន្យដែលយើងអោសកាត់ហើយឃើញគូរួយតែថ្ងៃនេះអូនរំសួតចែរំកោះឥឡូវឈប់រំមកចាបេះដូងអូនសួតអូនរំដោយមីសឥឡូវអះឆែចេញទៅដើម្បីអីបានបនណាចាអះឥឡូវសុំញ៉ាំសិនដើម្បីនេះទឹកក្រូចនេះមកដើម្បីឲ្យជ្រះកងការញ៉ាំក្លូតាដែលបានលទ្ធផលបំផុតគឺត្រូវញ៉ាំគូជាមួយវីតាមីន C ហេតុអីអ្នកម៉ែសអប្លែកសខ្លាំងខុសពីធម្មតាមិនលៀបលេកណ្ដៅតសដូចឯអ្នកម៉ែញ៉ាំក្លូតាគូជាមួយវីតាមីន C រាល់ថ្ងៃវីតាមីន C ញ៉ាំមួយថ្ងៃពីរដង C បែបសុតៗណាហា C បែបសុតៗព្រលឹមមួយកែវសង្កេតឡើងមួយកែវប៉ះថ្ងៃណា3កែវក៏មានអះអញ្ចឹងកុំឲ្យសាវេរៀសេរីណាដាក់មួយគ្រាប់ចូលទៅក្លូតាជួយឲ្យរដូវមកទៀងទាត់ល្អរដូវមករីកចានជាងមុនអត់ឈឺពោះរកគូជាបបមួម៉ៅនៅពេលដែលមករដូវប្រចាំខែនៅពេលដែលមកថ្ងៃដំបូងគឺមួម៉ៅអត់ចង់ធ្វើការងារអីទេគឺមួម៉ៅតែម្ដងប៉ះមិនបានតែបន្ទាប់ពីញ៉ាំក្លូតាហើយសក់កដោះល្អប្រចាំខែមកទៀងល្អមកច្រើនអារម្មណ៍អត់មួម៉ៅសក់ស្អាតកញ្ចក់ដោះលឿនបាច់តតទៀតទេចោបងចាប់មិនយកទឹកអូនរុំខ្លាំងតែឥឡូវនៅតែរុំកញ្ចក់ទេអ្នកគ្រូចាប់ផ្ដើមឥឡូវអ្នកម៉ែសួរថាតើនៅក្នុងនេះអ្នកណាខ្លះកូនមឹមដោះបើទឹកតែមឹមអត់ទាន់ញ៉ាំបានទេអូនដល់រៀងច្រើនខែ444ចក្រវាលមកខនហ្វឺមអញ្ចឹងអ្នកម៉ែចង់សួរថាតើក្នុងនេះអ្នកណាមានបនខ្លះអ្នកមានបនអូសួរថាចែកតើអ្នកណាចង់អស់បនខ្លះតើអ្នកណាខ្លះចង់អស់បនតើអ្នកណាខ្លះចង់ដឹងពីវិធីថាធ្វើចិត្តមិនដើម្បីឲ្យបនអស់ពីខ្លួនយើងអូហូអ្នកនៅគ្រូពាក់អានោះស៊ីសាច់ធម្មតាធម្មពូពេញខ្លួនតែម្ដងពេលជួបមួយអ្នកគ្រូដាដាអាខនហ្វឺមខ្ញុំចង់អស់បន
ខ្ញុំចង់អស់បងអត់ប្រើពាក្យថាបំណុលព្រោះថាមាត់គូរួយវាហួសនឹងអ្វីដែលត្រូវនិយាយពាក្យថាបំណុលអញ្ចឹងនៅពេលដែលយើងនិយាយសាំដែរដែរបំណុលបំណុលចាក់កវ៉ាល់អត់ដែរដឹងទេថាយើងចូលចិត្តឬមិនចូលចិត្តហើយនិយាយដល់ញឹកញាប់ដល់ហើយពេលនិយាយដល់ពេលណាស៊ីអារម្មណ៍ពេលហ្នឹងអ្នកម៉ែកូនចង់អស់បងចង់ណាស់អាគូរួយអចាប់ផ្ដើមយល់ពីការថាដើម្បីអស់បងតើធ្វើម៉េចរយៈពេលដាក់គោដៅ6ខែតែរយៈពេលតែបន្តដល់3ខែអស់បងណអស់បងណហ្មងអស់បែបហើយជីវិតឌីឌីងាយងាយសបាយសបាយឥឡូវសួរថាមានបងណអត់មកកាក់ម៉ាស៊ីនមានផងអញ្ចឹងអ្នកទាំងអស់គ្នាសន្យាជាមួយអ្នកគ្រូប្រាប់ថាចាប់ពីថ្ងៃនេះទៅឈប់ប្រើពាក្យថាបំណុលតែយើងស្រឡាញ់អីស្រឡាញ់អត់បើស្រឡាញ់និយាយតទៀតទៅតែបើមិនស្រឡាញ់ទេឈប់និយាយដល់ឈប់នឹកនាដល់ហើយអ្នកគ្រូជពាក់គេទាំងមូលហេតុអីត្រូវបំភ្លេចចោលខ្ញុំជពាក់ថ្លៃផ្ទះបងរំលោះផ្ទះបងរំលោះឡានបងរំលោះម៉ូតូតែឲ្យបំភ្លេចមិនមិនមែនឲ្យបំភ្លេចមិនសងគេរត់ចោលស្រុកទេកុំឲ្យយើងនឹកនាដល់ទៀតហើយអារម្មណ៍វិធីការមិនមិនចាំអ្នកគ្រូប្រាប់តាមក្រោយសុំផឹកមកទៀតអ្នកទាំងអស់គ្នាដឹងអត់នៅពេលដែលយើងអត់យល់ពីច្បាប់នៃចក្រវាឡអត់យល់នៃទំនាញនៃធម្មជាតិច្បាប់នៃការស្រូបទាញ Law of Attraction យើងគិតថាហើយបំណុល10000ដុល្លារវាច្រើន5000ដុល្លារច្រើន10000ដុល្លារច្រើន100000ដុល្លារច្រើន1លានដុល្លារច្រើនតែអ្នកទាំងអស់គ្នាដឹងអត់បើសិនជាអ្នកអាច connect ជាមួយចក្រវាឡបានចក្រវាឡគឺស្ដុកស្ដំមហាសែនស្ដុកស្ដំចក្រវាឡអស្ចារ្យប៉ុណ្ណាចក្រវាឡអាចបង្កើតពិភពផែនដីបង្កើតโลกនេះទាំងមូលមកសួរថាគេមានតុនធុនធុនដើមតុនប្រពន្ធណាសួរថាពាក្យថា1លាន2លានដុល្លារ10 20ម៉ឺនដុល្លារវាច្រើនសម្រាប់ចក្រវាឡអត់1000 2000ដុល្លារអត់មានអីច្រើនទេឲ្យយើងគិតចឹងតែយើងត្រូវ connect ឲ្យជាប់នឹងចក្រវាឡតែចក្រវាឡចូលចិត្តអីអ្នកម៉ែប្រាប់ជាប្រចាំថាចក្រវាឡចូលចិត្តភាពរីករាយគិតឲ្យតិចរីករាយឲ្យច្រើន happy happy ហើយ happy មិនបានបើកំពុងមានបំណុលអឺចុះដេកឲ្យបំណុលទៅចឹងមនុស្សលឹងមនុស្សលោកយើងគឺចម្លែករបស់ដែលចង់បាននឹងប្រាថ្នាអត់ដែររើសនឹងយកមកនិយាយសាំដែរដែរតែចូលចិត្តយកអ្វីដែលខ្លួនឯងមិនប្រាថ្នាមិនចង់បានយកមកជាប្រចាំជាប់ឡាយចាំតិចទៀតទៅវិញចាំតិចមកតនឯគ្រូទៀតហើយសក្ណាឃើញតម្លាយមិញនិយាយបានល្អបាទសុទ្ធយោតជប់និយាយហើយតាំងពី14ថ្ងៃម្លេះម្ចាស់អូនតើមែនឬមិនមែនបំណុលចង់អស់មានបានដូចគេចង់តែមិនដែរនឹងហ៊ានហាមាត់និយាយជប់បើយើងមិនហ៊ាននឹងប្រាថ្នាផងតើចក្រវាឡឯណានឹងរោមឲ្យយើងបើយើងមិនបានប្រាថ្នាបំណុលអត់ស្រឡាញ់ទេចង់ឲ្យអស់ពីខ្លួនតែពាក្យនេះគឺនិយាយរាល់ថ្ងៃសាំដែលដែលនិយាយរហូតដល់ចិត្តតែសំនឹកសັບខនឈៀសម៉ាយរបស់យើងនេះវាស៊ីជាចំណៃបែបហើយចវាយអញចូលចិត្តតាអាបណបំណុលនឹងហ៎អញ្ចឹងអញទាញតែរឿងបំណុលឲ្យដែលមានអារម្មណ៍អត់រឹតតែខ្វះខាតរឹតតែជពាក់គេរោប្រាក់ខែបើកមករោមិនដែលសល់ទេមកដឹងតែអស់មែននិយាយរាល់ខែជួបអ្នកណាក៏និយាយអូយស៊ីមគ្រប់ទេមិនដែលជុលមួយខែសួរថាជីវិតពិតយើងតើអញ្ចឹងមែនអត់មែនដោយសារពាក្យសម្ដីរបស់យើងដែលយើងទៅទឿនសັບខនឈៀសម៉ាយរបស់យើងសាំដែរដែរថាយើងស៊ីមិនដែលគ្រប់បំណុលរំកោះចង់អស់មែនអ្នកគ្រូដូចមើលឃើញពិតមែនគូរួយទៀតអង្ការតែងផ្ទះនៅសែនសុកសម័យហ្នឹងបាទហើយដាក់កោដៅអត់តែងផ្ទះតែនៅបនណណាចាមានលុយតែ10000ដុល្លារជាងយកទៅបើកមុខឯងម៉ានឯង10 30%ឯងអេ
đôi chỉ mình xăm sắp ấy tèm phần bấy phần mớn ta đạm mớn chiền tớ bóng cất đấy nạ thà happy cái đi cái đá mồn tính nhá happy á ồ dương bóng ban nu ni năn sắp ta tập tờ hơi tớ mơ khơi ca thay bà tè bê khá dương miên à rõm thà dương là ngùng tay viên chỉ rương chạy đài đời xa ấy dương khá miên lôi sắp tớ tính nhưng tớ ở khai ca cư chỉ rương thò mà đà chắp đá mẹ rõm thà khô chất hai tay là ngôn mà lấy ok si ca mà khai tẹp bằng bần lỡ mơn lang buôn tận đọc mơn hai anh ấy còn là ngôn mà lấy ngô rô lôi ao tạc kê rốt ca kê mà khai bằng mùi bằng bờ rồi là tại vì chỉ phiếp chặt đáy vì trời tàn chân rùi dân không miên lôi sao tự tinh mà lôi ở ná ác miên ca hó nhưng chắc những trời thua chặt tại khu rôi thua chặt mặt bàn chụp nè ná con dày hơi nhóm bồng nâu rung suốt hơi nhóm miên tạp bồng nâu bờ sân dịp tè nâng đặt tới mà đang sờ bái chặt phần nè, ở toàn sờ bái chặt đây, bờ sân, tai bịa tháp bầm nâu rung suốt, giấy chìa bạch chạm, giấy xám xám, giấy đài đài, giấy xám xám, giấy đài đài, chuột mốc nè ná, còn để gì? Tào dương chăng ấy, bê khác mi là u thay tiệt, bẹ phần này hay, bập khai cái chay lôi ấy chăng á, bập thay tha u ấy là rồi ngay phía ra tràn na, thay tè phong, thay bọc lực phong, nu ni năn. Ta mên rừng mên tại xưa ta chật dương chong bạch chong ọ chong tại dương ọt đáy nó khơi rụp hiệp thả thay ngay để dương sạ sàn bị bỏng nồl sạ sàn bị ca chùm bẹ kê ọt đáy nó khơi dương cực thả dương rô phơ mà khơi chỉ vật ní mà đang tạp dơ tổ rô phơ ná bụ thác luôn muối ọt nhìn nẹ chuối phong lụ online cầm bạch cầm bọc tại nó thay ngay muối để khu rôi chập và đam nhẹ đôi bỏng bơ ngay nơi pe đã mơ cho bắp sầu tiếng nơi pe đã khu ruồi tranh bờ riêng mà phai mùi ngày dương chặt đam vô thả ó bờ sân chỉ trong ó dương công dậy đào vía dương công sờ lan vía pe nơi pe đã dương dậy xăm xăm đá đá miền tây thả dương cầm bông ta sầm lan ạp bò nò nâng khăng na ta men rư mình men sờ lan phiệp miền trong ban tại đài dậy ớt ớt đài dậy tê khmắc kê dân chia và pha tôm sai công bập sầm lăng bạch chăn dân ai trong chặt bạch chăn ban này tay cá bật vì mình mền hơi khu ruồi bật lẹp bầm nó thay tẹp bầm bầm mền bán không được dẹp bể tẹp bay khè viêm đòn bầm lê trầm trầm mền chiêng anh đang ăn đất á cả lá chén ăn muốn này nơi bây giờ khu rồi chập đám hơi đôi miên ấy màu chạm ở dương đăng thả hơi dương thơ nâng cực khó hơi dương trời bắt đầu mãi xét chỉ thơ mây xu thả bà đây cất đây tình tinh đây tình tinh đôi mê lê nâng tao vì ơ hế à bầm nô nâng tao vì ơ hế tình tinh rô thang ngay đây ca tốc à rõm mình miên à rõm nâng rô si rô chốc chứ mà ngay cất tà rương bầm nô ơ cầm lăng rô si bà rầy ta men rừng men anh miên chất nâng chăng rô xí á bùa tha rô máu rốt ca kê mà khai phùm mùi rôi đồ lá anh mi à rô mày ná thay tèm lúc bong mà đong phùm pơ rôi bong rò thay cá phùm mùi rôi ha sập đồ lá thay tèm lùm lúc bàn ta ha sập ê tao đẹp na mình chư chất chư thơ chất mình bàn đây cất hai cất tiệt chỉ vật rô cái đây sốc mình khờn nơi bề thay ngày mới để dưỡng chặt đám đằng hơi chặt cơ bản chờ chặt phiệp để gì mai anh mà phật rồi bỗng nổ trào lọ anh đã cột đã cả lá chân nằm tiếc bằng tiền nồi ruột tôi chơi từ nia kia tiệt về nhà nhai xăm tập bài chán khấn hơi anh đòi bán ngò bách trăm mơ bằng mũi khai tiệt đòi ruột ơ bọc ca món mên nè bày khai đòi ruột nghe nghe sờ bài lòng bên nâng khu rơi thơ ấy khá bông phê chào lọ ọt đai anh dây đó lấy bông nơ ọt chùm dây đó cất ấy tay đi ra thơ prăng tà lụa thơ mà chẳng bay lụa đặt rô con cớm rô đầm náng chai chai prăng ruộng prăng rô vắn bông phê chào lọ hả linh priệp đôi khuôn anh khuyên bầm nơ lấy mà bát nó không khuôn nhà tự ngọc nha thơ bàn ọt chắc cơ vào cứ thông thênh khu rùi trong ai nè tặng ọc nếp priếp khuôn dương đột nâng ca bị tốt tốt ca
ើយើងនៅតូចតូចមានដៃចាំបានអត់ស្រីខូរួយគឺស្រីទៅរៀនក្រដាស់គេហៅថាសៀវភៅដែលយើងសរសេរចោលអស់ហើយយើងមិនយកវាធ្វើលុយទេហើយសៀវភៅហ្នឹងឯងធ្វើលុយបើនៅផ្ទះវិញគឺដាក់ស្លឹកតបែកគឺបេះមកទុកធ្វើលុយលុយហ្នឹងបេះមកចេះអស់បើដើមតបែកតឹងចង្ការនៅផ្ទះលុយនឹងក្រដាស់បេះមកចេះអស់បើសៀវភៅទៅសេះឲ្យរាប់រយក្បាលរាប់សិបក្បាលឲ្យយើងប្រើអារម្មណ៍មួយនឹងថានេះក្នុងខ្លួនយើងមានលុយស្ដុកស្ដំយើងចង់ចាយប្រមាណក៏បានដែរតែពេលវេលាមកដល់ហើយចាក់ឆ្នោតអង្ការហ្នឹងលេងរឿងចាក់ឆ្នោតសិលឹកសភៅនេះអាកដាលមកចាក់មកសិលឹកគិត1000បាត2000បាតចាក់សរាប់10000បាតចាក់អូសសិតតែ10 2-3លេខលុយក្រដាស់តង្គោចេះគេឲ្យយើងប្រើអារម្មណ៍បែបហ្នឹងថាផ្ទះឲ្យ70000នៃ50000នៃ40000នៃសមត្ថភាពខ្ញុំមានឲ្យចក្រវាលគឺជាឪពុករបស់ខ្ញុំតែដល់ពេលគាត់នឹងប្រទានឲ្យឯងនិយាយរឿងមួយតំណាងចែកចាយខូរួយម្សិលមិញគាត់មកដល់ផ្ទះខូរួយគាត់ពិបាកចិត្តថាមិនដឹងមានផ្ទះណានៅគាត់ត្រូវរើផ្ទះគាត់បានមេដៃហ៎ផ្ដិតជាមួយតំណាងចែកចាយគាត់ជឿជាក់លើចក្រវាលគាត់ដាក់គោលដៅថាគាត់ចង់រំលោះផ្ទះបង់មួយខែ5-600ដោយអ្នកគ្រូនិយាយចឹងតែសັບសុកហេតុអីចក្រវាលឲ្យលើសការរំពឹងទុកនៅសុកសុកម៉ាមីគាត់បោះលុយ60000ព្រឹសមកឲ្យគាត់ទិញផ្ទះសួរថាដំបងគ្រាន់តែដាក់គោលដៅរំលោះផ្ទះតែចក្រវាលនេះគូរួយធ្លាប់ប្រាប់ឲ្យតើគេឲ្យលើសពីយើងសុំឲ្យតែយើងធ្វើអារម្មណ៍បានដូចគ្រូរួចចឹងដាក់6ខែហ៎3ខែឲ្យរួចចាព្រោះថា flow យើងដើរតាម flow គិតឲ្យតិចរីករាយអាចារ្យអត់ខ្វល់សម័យឃើញយើងអូបំណុលហើយបើឃើញគ្រូរួចដឹងឃើញអីអត់ថ្ងៃសញ្ញេផ្ដិតដៃផ្ដិតមេដៃយកប្លង់រឹងជឿឬមិនជឿស្រាច់តែលើអ្នកពូគ្រូរួយរួយខ្លួនហើយតើជឿអស់លុយមរៀលទេតើជឿអស់ថ្មទេតើជឿអស់ម្ដុលហើយត្រូវយកលុយមកបកលជូនអីគេគេហៅថាកណលគ្រូទេអត់ទេអ្នកគ្រូខ្ញុំរៀន14ថ្ងៃហើយធ្លាក់ផ្លូវធ្វើមិនទៅអូយអូផ្លូវមានតែយើងដើរតែបើសិនយើងរើសមិនទប់ខ្លួនឯងសូម្បីអ្នកគ្រូនេះក៏ចេះធ្លាក់ដែរអូនតែអត់មានដើរប្រកាសទេរោវិធីណាដែលអូខ្លួនឯងមកវិញបានព្រោះជីវិតគឺជាអ្វីដែលយើងត្រូវដើរដោយខ្លួនឯងយើងមិនអាចទៅពឹងលើអ្នកដទៃអាងវីដេអូអាងឃ្លីបទេអូនសួរថាបើសិនជាអូនធ្លាក់ហើយខ្ញុំធ្លាក់ផ្លូវធ្វើមិនទៅចុះអត់មើលកូនខាងក្រោយទេអ្នកណាដែលយើងត្រូវមានភារកិច្ចមើលថែអត់មើលម្ដាយឪពុកទេហ៎តែត្រូវយើងមើលថែសងកូនគាត់នៅពេលដែលយើងធ្លាក់ផ្លូវតែយើងរលុយបានអត់ដល់ពេលដែលកូនត្រូវទៅសាលារៀនបង់ថ្លៃសាលាព្រលឹមឡើងកូនដែរដៃនេះសុំម៉ែលុយទៅរៀនបើយើងណែអើយធ្លាក់ផ្លូវជួយផងហើយអ្នកណាមកទទួលត្រូវជីវិតកូនរបស់យើងគ្រូសាស្ត្ររបស់យើងយើងត្រូវទៅសួរខ្លួនឯងមកពាក្យនេះគូរួយមិនសប្បាយចិត្តថានៅពេលដែលកូនសិស្សធ្លាក់ផ្លូវអាចទាញគេមកបានទេចង់ឲ្យធ្លាក់ហើយចេះទួញខ្លួនឯងឡើងមកវិញបានព្រោះជីវិតនេះយើងទទួលខុសត្រូវដោយខ្លួនឯងយើងមិនមានតែមានខ្លួនមួយទេយើងមានអ្នកនៅក្រៅយើងប្រមាណអ្នកដែលត្រូវយើងទទួលខុសត្រូវពាក្យថាទទួលខុសត្រូវមានស្អីខ្លះយើងគួរតែដឹងឲ្យគ្រួសារយើងមានបន្ទុកអីខ្លះអញ្ចឹងយើងមកប្រើពាក្យថាខ្ញុំធ្លាក់ផ្លូវធ្វើមិនហ៎មើលដល់14ថ្ងៃហើយចេះហើយចេះហើយមើលដល់14ថ្ងៃចុះបើយើងចេះទីខ្លួនឯងតើវាល្អប៉ុណ្ណាមិនបាច់ពឹងអ្នកដទៃគេនិយាយប្រាប់តើអត្តោហេអត្តណោនេថាខ្លួនទីពឹងខ្លួនតើអ្នកណាដេកប្រចាំទៀងយើងមួយជីវិតចុះបើគ្រូរួយមិននៅទៅណាបាត់ទៅនៅប្រទេសក្រៅបាត់ឬក៏មានរឿងអីកើតឡើងជីវិតមើលមិនឃើញតើអ្នកណាមកទៀងមកស្រែករកគ្រូរួយឲ្យទៀងទៀតមែន
ជីវិតយើងត្រូវសម្រេចចិត្តថានេះជីវិតនេះយើងត្រូវក្តាប់ដោយដៃរបស់យើងផ្ទាល់អត់មានរំពឹងអ្នកដទៃទេតែយើងធ្វើការរួមជាមួយចក្រវាលចក្រវាលគឺជាអ្នកចាំឧបត្ថម្ភខ្លួនយើងជានិច្ចតែបើយើងមិនជឿអានឹងរឿងរបស់យើងគ្រូរត់ខ្វល់ទេណាជឿមិនជឿអត់ទៅពូថៃគ្រូគេចេះធ្លាក់តែដែលអ៊ូថាខ្លួនឯងមួយអ្នកម៉ែធ្លាក់ផ្លូវហើយអត់ទេយើងដឹងថាតើយើងធ្លាក់យើងធ្វើឲ្យអ្នកណាខ្លះតែគាត់នៅពីក្រោយយើងគូរួយមានអីខ្លះអត់មានកូនអត់មានប្តីមែនតែមានក្រុមគ្រួសារដែលគាត់ត្រូវរស់ដោយសារយើងដែលក្រោយយើងត្រូវមើលថែឪពុកម្តាយរបស់យើងយាយរបស់យើងមានតំណែងចែកចាយប្រមាណអ្នកដែលនៅពីក្រោយខ្លួនយើងអញ្ចឹងសួរថាគូរួយអាចដាច់ចិត្តធ្លាក់ផ្លូវហ៎អាចដាច់ចិត្តធ្លាក់ផ្លូវអត់អត់ទេខ្ញុំសច្ចាហ្មងខ្ញុំត្រូវតែឡើងឲ្យដល់កំណត់ដែលជួយកូនកូនបានគ្រប់គ្នាតែសួរតែយើងគិតដូចគ្រូអត់យើងគិតដូចអត់អញ្ចឹងទៅដូរ mindset ខ្លួនឯងថ្មីថាអត់ឲ្យអញ្ចឹងមិនថារាល់ថ្ងៃនេះសឹងថាឃើញអ្នកណាថាអ្នកម៉ែធ្លាក់ផ្លូវជួយផងហ្នឹងបាត់មានអារម្មណ៍ថាហើយហេតុអីខ្លួនឯងមិនពឹងខ្លួនឯងមិនមែនមិនចង់ប្រាប់ទេតែវាធ្លាប់ខ្លួនថ្ងៃក្រោយឲ្យតែធ្លាក់ចឹងទៀតគឺរត់រោគេទៀតអត់ប្រឹងទាញខ្លួនឯងអស់ពីចិត្តអាំងមានអ្នកសួរអាំងមានអ្នកជួយទាញតើមែនឬមែនអ្ហ៎អូយក្រៅសាច់រឿងនេះអូហូអូនមិញត្រូវអ្នកគ្រូសន្លប់ទៅបាសសក់អីហ្នឹងមិនមែនធ្វើនេះស្អប់ទេធ្វើដើម្បីអីដើម្បីឲ្យយើងភ្ញាក់ខ្លួនបើអ្នកគ្រូមិនស្រឡាញ់អត់និយាយទេធ្លាក់ធ្លាក់ទៅមិនចេះនិយាយនិយាយដើម្បីឲ្យឈឺចាប់ឲ្យដើម្បីឲ្យយើងយកទៅកែប្រែជីវិតមួយណាមិនជួបឧបសគ្គជីវិតមួយណាដែលមិនមានបទពិសោធន៍ហ្នឹងហើយនោះអូនធានីយល់ពីច្បាប់17វិនិតិច្បាស់គ្រូរួយហេតុអីត្រូវដើរ shopping ទិញនោះទិញនេះធ្លាប់ប្រាប់ឲ្យតើនិយាយក្នុង14ថ្ងៃច្បាស់ហើយថានៅពេលដែលយើងដឹងថាខ្លួនយើងអាចទាញអីមកវិញបានដោយការធ្វើអីយើងត្រូវធ្វើរឿងមួយហ្នឹងមិនថាការរំរេចមិនការតាដេញទិញអវ៉ាន់លមមតែអាចគេហៅថាបំពេញអាចិតយើងនេះឲ្យវាឈប់សោកសៅគិតរឿងមួយហ្នឹងរឿងខ្លាំងប៉ុណ្ណាក៏ចេះធ្លាក់ដែរតែសំខាន់มันអាចនៅយូរចាអ្នកណាដែលមិនចេះរួយចេះតែសួរថាត្រូវតោតុនទេវាអាចចុះចាញ់នឹងរឿងតិចតួចអ្នកខ្លះមានរឿងតាន់តិចបរិចឡើងធំហើយតាំងមកស្រែកធ្លាក់ផ្លូវគួរយកតកិតថាឲ្យនេះមិនមែនថាឲ្យដើម្បីអីទេគឺថាដើម្បីភ្ញាក់ខ្លួនហើយសួរថាអ្នកណាអ្នកណាបានល្អគឺយើងនឹងឯងសំឡុតអូនឡើងភ័យអត់បានទេម៉ែរួយឥឡូវកាតងាប់ហើយឆាតមកសុផនត្រីមិញទៅទៅមកស្ដាប់វ៉យវិញស៊ីបាតចូលទេសួរធ្វើដើម្បីអីនិយាយដើម្បីស្រឡាញ់ឲ្យភ្ញាក់ខ្លួនឲ្យមានវិបាកភាពឈឺចាប់ភាពឈឺចាច់វាតែងតែរុញមនុស្សឲ្យឡើងទៅផ្លូវមួយដែលល្អជាងនឹងរហូតបើមិនជាយើងចេះឈឺចាប់អ่ะនិយាយរឿងមណុលវិញអញ្ចឹងយល់នៅរឿងមណុលអ្នកណាមិនតន់យល់ជួយ confirm ថាហើយខ្ញុំមិនតន់យល់ទេអ្នកគ្រូបញ្យល់ថែមតិចទៀតនៅពេលដែលខ្ញុំអត់សុបាយចិត្តទៅទិញកៅអៅពាក់អូវាត្រូវមានដំណោះស្រាយគូរួយបើមិនចាក់ភ្លេងបើថារឿងធំដុំវិញដល់ដើរទិញរបស់រឿងធំដុំដែរអត់អាចធ្វើរឿងមុំទេដើម្បីរឿងមួយហ្នឹងមកលុបរឿងមួយទៀតគូរួយគឺអញ្ចឹងដើរ shopping ទិញកៅអៅទិញនោះទិញនេះទិញសពតែមិនទិញអស់លុយពីខ្លួនទេទិញមកក្នុងគេហៅថាខ្លួនយើងដឹងថាកម្រិតនៃប៉ុណ្ណឹងយើងអាចទិញបានអស់យល់ច្បាស់ណាស់អ្នកដែលតាមគូរួយជាប់ជីវិតប្រសើរឡើងអស់ហើយបញ្យល់ទៀតមកអ្នកម្ដាយអូយបើព្រលឹងស្ទឹងមានចិត្តមើលវ្លាយអ្នកម្ដាយគ្រប់ឡាយជឿថារឿងប៉ុណ្ណឹងយល់អស់តែហ៊ាននៅយូរលុយរត់បាត់អស់ហើយឥឡូវមិនព្រមធ្លាក់យូរទេចា
នៅអត់តន់យល់អ្នកគ្រូអត់មានអីច្រើននិយាយងាយងាយស្រួលស្ដាប់ឈប់គិតដល់រឿងជាពាក់គេនឹងទៅគិតតែរឿងរោស៊ីរោផ្លូវស្គិតឲ្យតិចរីករាយច្រើននិគីសំខាន់សម័យឃើញថ្ងៃអស់សម័យឃើញផ្ទះជាកម្មសិទ្ធិរបស់យើងផ្ដិតមេដៃពងលើគូរួយតែនេះមិនមែនមេដៃផ្ទះទេណាផ្ដិតមួយតំណាងចាយចាយឯងកងត្រាចឹងអមីអីពិបាក flow ដែលសំខាន់ច្បាប់នៃចក្រវាលគឺគិតឲ្យតិចរីករាយច្រើនផ្លូវដើមគេហៅថាវិធីការនឹងមកខ្លួនឯងវិធីការនឹងមកខ្លួនឯងមុតសក់ស្អាតម្ចាស់កូនសក់ពណ៌ឡើងខ្ជូតហ្មងថ្ងៃមុនកូនទីខ្លួនឯងបានទៅលាបពណ៌មើលអូនរហូតអត់យល់បងភីណាមកឌីហាភីណាទៅថៃតែញ៉ាំមាសថៃតែយល់ហើយអ្នកម៉ែបងនិយាយចំចំណុចកូនរំអ្នកម៉ែរំយ៉ាងយូរ3បាត់មកវិញហើយអាវក៏ពណ៌ស្អាតមកតួខ្លួនក៏ស្អាតទាំងអស់ស្លៀកឲ្យពាក់បិជើងកែងទៀតដើរដើរពើងទ្រូងទៀតឥឡូវភាពជាជាក់មានយើងជាជាក់ពីក្នុងវិភាយមកខាងក្រៅបើសាអីយើងបង្កើនភាពជាជាក់មកម្ដងតិចសួរថាទៅមើលឡាយចាស់ចាស់តើគូរួយជឿជាក់ប៉ុណ្ណាតែយើងបង្កើតមករឿយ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 គ្រប់យ៉ាងមិនមែនធ្វើមួយថ្ងៃជោគជ័យគ្រប់យ៉ាងមិនមែនធ្វើតាមមកខ្ចល់ចង់គេហៅតាមមនុស្សបានតាមមកខ្ចល់អឺឲ្យត្រូវឲ្យស្គាល់ខ្លួនឯងអ្នកគ្រូចាអូនធ្វើអីមិនក៏មិនដែរសម្រាប់អញ្ចឹងហេតុអូនអូនប្រាជ័យលះហើតអញ្ចឹងអឺសួរថាអាមកខ្ចល់មីមកខ្ចល់អត់អូហូអ្នកគ្រូសាហាវមែនសិះអាសិះមីសុំអភ័យទោសខ្ញុំកូនក្រុមពាក់លុយច្រើនពេកចង់ធ្លាក់អារម្មណ៍ការចំពាក់លុយអូយអានេះរឿងផ្ទៃក្នុងទៀតចាប់ពីថ្ងៃនេះទៅក្រុមហ៊ុនសុំទឿនតំណែងចាយចាយការលក់ដូរកុំឲ្យចំពាក់និយាយបដោអ្នកខ្លះចំពាក់ហើយក៏អត់មានចង់យកលុយហ្នឹងទៅបរិចមុខរបរនឹងខែមទេគាត់ទៅទិញឃើញដីឃើញអីហ្នឹងលោបហ្នឹងលោបលក់អវ៉ាន់ខូរួយដាច់ហើយដាច់រអវ៉ាន់លក់អំបានទេលោបចង់ចំណេញដីលក់អាលុយដែលចំពាក់មេក្រុមហ្នឹងទៅទិញដីតែទិញរបស់ហឺហាលុយតែមានម៉ោមណោមណាចំណេញត្រឹម 3-400 ឯណាហ៊ានយកលុយដល់$1,000ទិញទូរស័ព្ទថ្មីបើមិនចឹងទេអវ៉ាន់ណាចេញថ្មីអត់បានទេយកលុយអាចចំណេញពីនេះអត់ឲ្យមេក្រុមទេដាក់ទុនអវ៉ាន់ថ្មីអញ្ចឹងចាប់ពីថ្ងៃនេះទៅសុំទឿនថាមិនបាច់ឲ្យជាពាក់គឺល្អដល់គាត់ដែរគាត់កុំខ្ជិះខ្ជាយពេលអ្នកខ្លះគាត់ឃើញលុយអត់បានទេជាពិសេសអ្នកអត់យល់ពីច្បាប់ស្រោបទាញហ្នឹងគឺចាប់ប្រម៉ងយ៉ាប់ហ្មងសុំនិយាយថាចាប់ហ្មងតំណែងចាយចាយគូរួយមានតែចាប់គាត់អត់ដែរជ្រួតជ្រាបគាត់អត់ដែរយល់អញ្ចឹងជីវិតគាត់ក៏ទៅតាមនឹងដែរដល់ពេលជិះពាក់មេក្រុមទីរលួយទិញអវ៉ាន់ថ្មីអត់បានរលលួយទិញដៃមន់មឡូអត់បានធ្លាក់ផ្លូវឈប់លក់បណ្ដោយទៅហើយសួយនឹងរលលួយនឹងសងមេក្រុមនឹងអត់មានទៀតផងអានេះអញ្ចឹងចាខ្ញុំនឹងឲ្យអ្នកគ្រូធ្វើបានអីតែមួយខ្ចល់ដបងឆាប់ហ្នឹងហើយដោយសារអីយើងមកខ្ចល់ស្មានតែគូរួយទ្រាំតែមានឈ្មោះថាគូរួយបរិញ្ញច្បាប់ស្រោបទីនេះតើគូរួយត្រូវទ្រាំប៉ុណ្ណាជួបខ្ចល់ជួបជុះបាត់ពិសោធន៍ជីវិតប៉ុណ្ណាគេស្ដីគេថាគេសើចគេថាយើងឈួតគេថាយើងលប់គេថាគ្រប់បែបយ៉ាងសឹងថាប្រពន្ធបើមើលឃើញវិញបចោប្រពន្ធហ្មងម៉ែបើសិនឃើញកូនមើលវិញស្ដីឲ្យចេតែម្ដងថ្ងៃមើលតែមាននឹងឈួតឈួតយកលុយយើងទៅចាយហើយសួរប្លុកយើងចោលទៀតភីណាតាមរោចឹងមិនថាអូនសនុំពោតំណាងចាយចាយឈប់ឲ្យកូនក្រុមចំពាក់សុំក្រៅសាច់រឿងតិចណាម៉ែដាក់ចំចំមែនអ្នកដែលមានចិត្តដូចគូរួយឯងគូរួយរោស៊ីមួយអ្នកណាក៏គេស្រឡាញ់ដែរលុយអត់ដែរចេះចង់ឲ្យបោះអ្នកណាទេកំងអវ៉ាន់ភ្លាមគឺដាក់លុយទៅភ្លាមហីអត់ដែរមានចំពាក់រោងចាក់ណា100រៀលទេមួយមួយញ័រខ្លួនចង់ចាប់គូរួយដោយសារអីយើងលុយស្រួលយើងមិនមែនជាមនុស្សបោកប្រាស់យើងរស់ស៊ីបានយូរណាស់អាភាពស្មោះត្រង់របស់យើងនេះអ្នកណាក៏គេចោទចិត្តដែរហើយគ្រូរត់ចោទចិត្តពាក់គេទេតែមនុស្សមួយចំនួនសម្ភារៈនិយមឃើញលុយមិនបានអាលុយរបស់គេអត់គិតថាបវលដើមនឹងអមថ្ងៃហ្នឹងដាក់ទៅ500ចំណេញ100បន្ទាប់ពីចំណេញមកយកមកបូកថែមឡើង600ឡើងមកទៀត1000ចំណេញបាន200ទៀតឡើងបាន1200គាត់អត់គិតទេ
គាត់ឃើញលុយហ៎រត់ទៅតំណាងគូរួយកាន់លុយពាន់ពាន់ម៉ឺនម៉ឺនទៀតអឺហឺអាលុយគេអត់គិតទេយកទៅធ្វើនេះធ្វើនោះធ្វើនេះលុយច្រើនហ៎ដល់ពេលដល់ត្រូវកាត់ឯវ៉ាន់កាត់តិចអត់មានអីចំណេញកូនក្រុមតងតន់ហើយកាត់ច្រើនមានលុយកាត់ទូលុយដើរទិញអស់ហើយទៅពិចារណាខ្លួនឯងចង់រីរស់ស៊ីដូចចម្រើនគេមិនមែនធ្វើអញ្ចឹងទេវាមិនមែនរោមួយថ្ងៃឲ្យបានចំណេញមានម្នាក់ឆាតមកខូររួយហួសចិត្តអ្នកគ្រូខ្ញុំបាក់ទឹកចិត្តបាក់ទឹកចិត្តរឿងអីខ្ញុំលក់ផលិតផលអ្នកគ្រូដាច់តែប្តីខ្ញុំគាត់ថាលក់មិនឃើញលុយឃើញកាក់ចុះបើលក់មកឲ្យចំណេញមកទិញវិញចង់ឲ្យវាថាលក់ថ្ងៃហ្នឹងឲ្យឃើញលុយចំណេញពាន់ពាន់ឲ្យដកទុកបដោយនឹងថាបានតើអូនចឹងអូនឯងលក់តែមួយឡូហ្នឹងមិនជីវិតទៅលក់មួយឡូចំណេញបានប៉ុន្មានដកឲ្យលុយចំណេញហ្នឹងទៅដាក់ទុនមួយឡូទៀតអូនឯងមិនបាច់ព្រិចមកបោកឲ្យវាធំធាត់ជាងហ្នឹងឯងហើយប្តីអីក៏មិនចេះមិនថាមិនចង់ឌីលមនុស្សអីក៏ខួរក្បាលអន់ម្លេះខួររស់ហួសចិត្តលក់មិនឃើញលុយតាវ៉ាន់លក់ដាច់រហូតយកទៅអស់ដាក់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 អស់ចង់ឲ្យអស់ថ្ងៃហ្នឹងលក់បាន500អស់អាវ៉ាន់ដលីងចង់យកលុយ500ហ្នឹងទៅបាត់អូហួសចិត្តហ្មងហើយអ្នកឯងខួរក្បាលក៏អន់យ៉ាងនេះអ្នកអាចដែររោស៊ីហ៎អឺបំបាយរស់ស៊ីទៅស៊ីឈ្នួលគេមកជីវិតទៅប្រាក់ខែមួយខែបានទាំងដុំមកអត់មានណាប្រមូលទៅវិញទេដើរចាយអស់ហើយខែក្រោយបើកមកក៏ចាយទៀតគូរីថាអូនឯងត្រូវសម្រាប់ចិត្តខ្លួនឯងបើផលិតផលនឹងលក់អត់ដាច់នៅកោកស្ញែងឲ្យគាត់ឃើញចាំគាត់ប្រើភាសាហ្នឹងតែលក់ដាច់រហូតចង់បានលុយដុំដុំទៅអត់ដាក់ទុនមកវិញយីធ្វើនំអត់មិនសៅឬអ្នកគ្រូរើសកូនក្រុមបានតិចធ្វើយ៉ាងណាអានឹងដល់មេក្រុមជួយ train អូនការរើសកូនក្រុមវាតាក់ទងនឹងផ្លូវចិត្តយើងច្រើនជាងយើងគេហៅថាការតាក់ទាញតាមពាក្យសម្ដីទៀតអញ្ចឹងភាសាមេក្រុមអាចជាមេក្រុមជួយខ្លះជាពិសេសបើអូនអត់ជ្រួតជ្រាបពី21ថ្ងៃពីច្បាប់ស្រូបទាញទេអូនឯងរូស៊ីអត់តាន់គេអូនគេរូស៊ីពីផ្លូវចិត្តខាងក្នុងមកខ្លាំងកូនមានលុយប្រមាណតែងទាំងអស់ឃើញអត់សៀមរៀបពីដើមតាំងពីលក់មកមិនដែលដកសំបីតែ100ដុល្លារដើម្បីកើនឃើញកើនអត់អេវ៉ាន់ពេញផ្ទះណែនផ្ទះតង់ពីដើមតិចតួចដូចឌីណាអីចឹងបងស៊ីណាបងស៊ីនាងរោទៅផ្លូវដើរអត់បានទេសួរលុយគេអត់ទេគេអត់អត់ទេវល់ឡើងស្រួលតែគេអត់ដកលុយនឹងគេអត់ហឺហាគេអត់ដកគេអត់ត្រេកត្រអាលនឹងលុយមេថៃអ្នកម៉ែរាល់ថ្ងៃសបាយលក់ហើយសបាយបោកលុយណាស់អើនិយាយត្រូវណាស់អ្នកគ្រូអះលក់មួយបាន1000ទិញ1000ឃើញអត់អញ្ចឹងរឿងបំណុលដូចគ្នាកុំឲ្យយើងត្រេកត្រអាលបំណុលពេកធ្វើជាមនុស្សជាឆ្ងាយពីបំណុលបានល្អតែទៅពេលមានហើយធ្វើម៉េចមានហើយក៏ត្រូវធ្វើខ្លួនបែបគ្មានដែរតែមិនមែនឲ្យដើរចាយបែបគុំបានជាពាក់អាណាមរៀលទេអារម្មណ៍ផ្លូវចិត្តខ្ញុំខំមណិតផ្ដល់ឱកាសឲ្យអញ្ចឹងឯងបងកុំផ្ដក់មនុស្សអញ្ចឹងដូចអ្នកពីមុនឆាតមកក្រុមហ៊ុនអីចឹងអ្នកណាបែបលក់ហើយចិត្តសូន្យសានហើយបែបមកចាប់បើកមុខមកជាពាក់មិនបាច់ទេគ្មានកំណើតទេប្រើពាក្យថាគ្មានកំណើតមែនវាអញ្ចឹងវាជួបមកច្រើនអ្នកជាពាក់បោកក្របបែកមកកណោខ្ញុំមានជាពាក់ស្អីស្អីគេទៅនិយាយមកឡាយទីឈ្មោះស្អីទេនៅឯអីខេតណាទេភ្លេចឈ្មោះបាត់ទៅជិះពាក់លុយឯងតិញសាប់ឲ្យជិះពាក់បាត់ខ្លួនបណ្ដោជួបបញ្ហានេះនោះយីឥឡូវភ្លេច Facebook មិនដឹងឈ្មោះ Facebook ឈ្មោះអីទៀតសិតតែខ្ញុំមិនចង់ជិះពាក់ឲ្យខ្ញុំមិនមែនមនុស្សជិះពាក់ឯងអឺសងមកចុះតែគ្រូរឹកខ្ជិលអាហោសិកម្មនោះដាក់តិញអាវ៉ាន់កើនលុយសល់ញោមចូលចិត្តបងនិយាយណាខ្ញុំចាអរគុណមកនឹងបងនឹងប្អូនទេខ្ញុំលក់ពី1 ឡូអវ៉ាន់ចង់ពេញផ្ទះឃើញអត់លក់ពី1 ឡូអវ៉ាន់ចង់ពេញផ្ទះនៅពេលដែលដល់សើយមួយដែលលុយវាវល់ដូចគូរួយរាល់ថ្ងៃចឹងហេតុអីអាចទិញផ្ទះបានមួយទៀតដោយសារអីលុយអង្ការដែលវាកំពុងកើនវាអត់អាចដកលុយទៅធ្វើអីបានទេដល់តែពេលវាកើននឹងពេញទំហឹងហើយវាហៀខ្លះហើយយើងដកលុយនឹងទៅធ្វើអីបានហើយចឹងយើងដកមុំមិនមែនចិត្តធំដកទាំងអស់ហើយបាត់សុខ
ចិត្តទៅចងការគេមកអត់អត់ល្អឯងការទំនិញណាស់ឥឡូវឃើញអត់ម្នាក់ម្នាក់គឺគេអញ្ចឹងអាអញ្ចឹងរឿងបំណុលហ្នឹងគឺចាប់ត្រឹមថ្ងៃហ្នឹងណាចាប់ពីថ្ងៃហ្នឹងទៅសន្យាថាថ្ងៃហ្នឹងអីថាអត់មាននិយាយពាក្យហ្នឹងខ្ញុំមិនប្រាថ្នានឹងមានទេបំណុលហើយនៅពេលដែលមានគឺធ្វើអារម្មណ៍បែបគ្មានតែមិនមែនមិនឲ្យយើងសងគេទេតែអារម្មណ៍របស់យើង vibration ជីនីស៊ីអារម្មណ៍ជាចំណៃមនុស្សភាកច្រើនគឺមិនរើសនៅអ្វីដែលខ្លួនចង់បានយកមកនិយាយតែរើសនៅអ្វីដែលខ្លួនឯងស្អប់ហើយនឹងមិនចូលចិត្តប្រៀបដូចជាមនុស្សម្នាក់ដែលស្អប់មនុស្សម្នាក់តែតែងតែយករឿងគេមកនិយាយមានអ្នកស្លាប់ស្អប់ខ្លួនរួយមិនដែលស្គាល់គ្នាផងលើកតើនិយាយរាល់ថ្ងៃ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 ហើយចុះអ្នកស្រឡាញ់មិនក៏មិនលើកតើនិយាយខ្លះទៅតើលើកអីអ្នកស្អប់តើអ្នកស្អប់ដែលយើងស្អប់ហ្នឹងគេមានឥទ្ធិពលប៉ុណ្ណាក្នុងជីវិតយើងខូរួយរើសនឹងមិននិយាយដល់អ្នកដែលខូរួយបាត់រងាដែលស្អប់ណាស់ឯងមានតើអ្នកដែលថាគេស្អប់ខូរួយហ្នឹងអាណិតគេហងក្រហើយហ៊ានជីឡានហួយពីណាអូក្រហើយហ៊ានជីឡានរំលោះមិនចេះគិតថាការប្រាក់ឡើងដល់ណាទេជីឡានអួតគេមិនគិតមនុស្សអញ្ចឹងគឺអញ្ចឹងបងយើងអត់អាចទៅគ្រប់គ្រងការគិតរបស់គេតែលទ្ធផលចុងក្រោយគេគង់តែទទួលបានទេអញ្ចឹងយើងមិនបាច់ខ្វល់សំខាន់ទាលុយមកអស់ទៅលក់តាំងពីកន្លះលោឥឡូវនេះឯនៅទៅណាក៏ឃើញអីវ៉ាន់ឃើញឯងនៅពេលដែលយើងលក់កានយើងអាចផ្សែមលុយហ្នឹងម្ដងតិចម្ដងតិចដកទៅធ្វើអីអឺមេក្រុមមួយគាត់ដំបូងគាត់មានការបងផ្ទះនឹងឯងមួយខែប្រហែលគាត់ពិបាកចិត្តគាត់ចេញពីការងារមក Super VIP ហ្នឹងគាត់ប្របាក់ចិត្តដល់ដំបូងគាត់គិតថាបំណុលចុះមួយខែការ600បង់ថ្លៃផ្ទះបានតែ50គាត់ក៏បាក់លក់ហៀនដកលុយដល់ពេលឥឡូវលុយវារៀងកើនគាត់ចាប់ដើមដកលុយហ្នឹងទៅបង់ផ្ទះមួយខែ600ពីមុនគាត់មានប្រាក់ខែអីអីផ្សេងហ្នឹងដល់ពេលឥឡូវគាត់ចាប់ដើមដកលុយហ្នឹងទៅបង់បានដោយបាក់អីវ៉ាន់ហ្នឹងវាអត់ស្រកវារិចទៅមុខទៀតអានេះវាដល់សើមួយដែលយើងត្រូវដកបានដាក់ដើមទុនអាចូលចិត្តមើលអ្នកគ្រូនិយាយណាស់អាម៉ានាទីឲ្យ35នាទីអឹមអតិថិជនជាទីស្រឡាញ់ចាអាមកប្រកាសប្រម៉ូសិនប្រម៉ូសិនខ្ចប់ជុះបាត់មិនធ្លាប់មានពីមុនមកលេលៀបខ្លួនធ្វើឲ្យស្បែកស35ដុល្លារថែម81ឥឡូវយើងជាមួយស្ប៉ា20ដុល្លារយើងថែមស្ប៉ាជូនឲ្យលក់តម្លៃតែ40ដុល្លាររោណាបានស្បែកសស្អាតម៉ត់រលោងមិនកាត់ស្បែកហើយមិនស្អុយស្បែកលាបហើយបាទដូចអត់បានលាបវាចូលក្នុងស្បែកអស់ប្រម៉ូសិននេះមានកំណត់បងប្អូនអតិថិជនចាប់អារម្មណ៍អាច inbox គ្រប់ដំណាងចែកចាយគាត់មាន stock ទូទាំងប្រទេសមិនខកបំណងចំពោះប្រម៉ូសិននេះព្រោះថាយើងបញ្ចុះតម្លៃដល់ទៅ15ដុល្លារដើម្បីឡើងកម្រៃឲ្យអតិថិជនដែលគាត់តែងតែគ្រប់គ្រងព្រោះថាក្រុមហ៊ុន Blue Infinity អត់ដែលមានប្រម៉ូសិនចុះទេដំណាំងចាយចាយចុះតាមរៀល2រៀលគឺដកដូចស្បៃអញ្ចឹងអតិជនគួរតែដឹងហ៎ថាវាពិសេសប៉ុណ្ណាអ្នកដែលធ្លាប់ប្រើគឺដឹងហ៎ថាប្រម៉ូសិនមិនមែនចេះតែមានក្តែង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 គឺមានដើម្បីឡើងកម្រៃអតិជនជឿម៉ែមួយដឹងតើជីវិតជោគជ័យបានសានតែគ្រូឲ្យមានកម្លាំងភ្លាមអះអញ្ចឹងលេឈីមនេះរបស់យើងអ្នកណានៅមានប្រម៉ូសិនក៏លក់ទៅតែអ្នកណាអស់ហើយគឺលក់តម្លៃពេញធម្មតា25ដុល្លារបើការមានប្រម៉ូសិន25ដុល្លារថែមឆ្នាំរបស់ថ្មីអញ្ចឹងពេលអស់ប្រម៉ូសិនគឺអត់មានថែមទេតែបើនៅមានគឺថែមធម្មតាព្រោះដំណាងខ្លះគាត់លក់អត់តអស់ព្រោះគាត់កាប់ទៅច្រើនច្រើនព្រោះថាស្តុកយើងធ្វើឡើង20,000ឈុតអូហូអ្នកម៉ែលើការយើងសុំប្រាប់ថាឥឡូវអត់ស្លូតទេបើសិនមិនការទេកូនកូនមិនអាចភ្ញាក់ខ្លួនទេនៅតែកូនកូនចាអត់ទេឥឡូវតែមកមិនត្រូវលឿងបាក់សក់អេគិតឲ្យតិចរីករាយឲ្យច្រើនជីវិតឌីឌីមានក្តីសុខងាយងាយសបាយសបាយងាយងាយសបាយសបាយអ្នកគ្រូខ្ញុំចង់រៀន14ថ្ងៃ inbox បង88ដុល្លារកំងជីនីថាលក់បាន200លើបានដល់300ឃើញអត់ជីនីឲ្យហួសពីការកំងចក្រវាលឲ្យហួសពីការកំងអ្នកដែលចូលមកថ្មីអត់យល់ទៅរៀន YouTube 21 ថ្ងៃផ្លាស់ប្ដូរជីវិត
បើមិនតន់យល់ទៀតស្ដាប់ទៅដូចខ្មោចចូលស្ដាប់ទៅដូចឈួតល្មីល្មើទិញសភៅ The Secret ទិញសភៅ The Magic នៅបណ្ណាគារអានមកក្បាលតែ $3.5 ដុល្លារទៅអានសិនអ្នកដែលមើល YouTube ចង់ដឹងអាខោនគូរួយថាឡាយពីណាទៅវាយពាក្យណាណា Beauty Online Shop អានេះមកមើលសុតសុតបានថ្ងៃណាមើលមិនទាន់មើលក្នុង YouTube អរគុណរាល់ការគ្រប់គ្រងអីគេ Share គឺការធ្វើបុណ្យបុណ្យមិនចាំបាច់ធ្វើដោយលុយគឺយើងធ្វើអាចធ្វើដោយសន្តានចិត្តនិងអារម្មណ៍ជ្រះថ្លារបស់យើងធ្វើបុណ្យមិនចាំបាច់តែបង្ហាញឲ្យគេឃើញថាយើងនេះអញបានធ្វើល្អគ្រាន់តែចិត្តយើងបានដឹងក៏វារីកស្គុះស្គាយដែរទៅចាំគេហៅថាភ្លេចបាត់ហើយកុំបញ្ញាប់ចាប់ឡាយពេកអ្នកមើលអ្នកគ្រូអូយអ្នកគ្រូឡាយឡើងហ្មងចង់កន្លះជាងកន្លះម៉ោងហ្នឹងអ្នកគ្រូអេអ្នកថ្មីអត់យល់ទេអ្នកគ្រូហ្នឹងហើយអ្នកថ្មីអត់យល់តែមើល21ថ្ងៃផ្លាស់ប្ដូរជីវិតនេះនៅក្នុង channel YouTube អ្នកដែលមិនជឿសោះឡើយសាកបើកចិត្តទៅទិញសភៅ The Secret ឬ The Magic The Meta Secret នៅបណ្ណាគារសៀមរាបក៏មានដែរសភៅហ្នឹងគឺឥឡូវលក់ដាច់ណាជឿគ្រូរួយម៉ាត់ទៅបណ្ណាគារណាក៏មានដែរទៅទិញមកអានវាលំដាប់ពិភពលោកវាមិនមែននៅសុកសុកមកប្រកាសក្តែងក្តែងដូចឬឈួតទេធ្វើមិនខ្ញុំឲ្យគិតច្រើនចុះបងអូនគិតច្រើនរឿងល្អវាមិនល្អជាងអីតើមួយថ្ងៃអូនគិតច្រើនហ្នឹងអូនគិតរឿងល្អប្រមាណរឿងបើសិនជាអូនគិតរឿងល្អវាអត់បញ្ហាទេតែដែលបញ្ហាគឺរឿងអូនគិតមិនល្អអញ្ចឹងគិតច្រើនមិនមែនជារឿងខុសតែខុសគឺយើងគិតរឿងមិនល្អយល់ហើយនៅអញ្ចឹងគឺយើងទៅពេលដែលយើងគិតច្រើនរឿងមិនល្អយើងបដូរពីរឿងល្អមកមកសម័យឃើញរូបភាពដែលយើងអាចជោគជ័យមានលុយមានកាក់ចាយជួយម្ដាយឪពុកសងគុណមិនគិតច្រើនរឿងអត់ប្រយោជន៍ហើយសង្សារអញវាច្រំបាយនៅអូសាច់ច្រំបាយទៀតហើយវាកំពុងធ្វើអីណោះវាលួចមានញ៉ែស្រីផ្សេងមែនមែនអញ្ចឹងឯអូនមែនអញ្ចឹងឯគិតច្រើនរឿងបំណុលបំណុលត្រូវអសងគេតែដេកគិតអត់ដេករឿងរ៉ូស៊ីអត់គិតរឿងថាធ្វើមិនឲ្យរួចបំណុលធ្វើរ៉ូស៊ីអីឲ្យបានលុយទៅសងគេគិតរឿងហ្នឹងមែនគិតរឿងគេនិយាយដើមនិយាយដើមអញតាំងពីដើមភូមិនៅចុងភូមិសួរតែគេឲ្យលុយប្រមាណលានមកចាយគេឲ្យបាយយើងស៊ីមែនគិតរឿងហ្នឹងមែនអូនអឺឡានថ្មីអ្នកគ្រូមកទឹកទៀតបានផ្ដិតភាសាទៀតផ្ទះនឹងឡានបានព្រមគ្នាតែម្ដងមែនអត់ឥឡូវចាំអ្នក confirm សួរថាធ្វើមិនកុំឲ្យគិតច្រើនឥឡូវគិតរឿងហ្នឹងមែនមែនឬមែនហើយសង្សារខ្ញុំឥឡូវដល់សូវឆាតលោខ្ញុំសោះគិតច្រើនកំពុងលួចញ៉ែស្រីផ្សេងមែនអានេះឲ្យវិធីគិតរបស់អូនចុះបងគិតថាហើយតិចទៀតមករបររីកចម្រើនតិចទៀតមានលុយចិញ្ចឹមម៉ែឪតិចទៀតកូនរស់ស្រុកស្រួលសบายហើយមករបរឃើញតែភាពរីកចម្រើននៅក្នុងកៅភ្នែកនៅក្នុងបេះដូងរបស់អូនមិនល្អជាងអីយល់ពីថាគិតអីបាននឹងអត់ឡាយពីរដងសេខុសមែនឬមែនដាក់ខ្លាំងខ្លាំងណាស់ម៉ែអើបើមិនឈឺចាប់មិនអាចទៅកែប្រែគិតច្រើនមិនមែនជារឿងខុសតែគិតអវិជ្ជមានគឺជារឿងខុសធួមនុស្សយើងម្នាក់ម្នាក់ដែលគិតគិតច្រើនហ្នឹងគឺថាមិនមែនគិតរឿងសុបាយចិត្តទេគិតតែរឿងអវិជ្ជមានទាំងអស់ណែណត់យើងមានតែខុសអីបើគិតរឿងល្អគូរួយមួយថ្ងៃមួយថ្ងៃមិនណោទៅរឿងល្អចង់ថាឲ្យរឿងល្អ24ម៉ោងហ្នឹងវិញពេលដេកតាពេលដេកហ្នឹងក៏យើងសពឃើញរឿងល្អទៀតរត់តែល្អអ្នកគ្រូស្អែបកែទៀតឆ្លាស់ឡើងណាខ្ញុំគិតទេសบายសบายច្រើនមែនហ្នឹងណាអ្នកគ្រូអាពេលស្ដាប់អ្នកគ្រូនិយាយដូចធូបក្នុងចិត្តងាយងាយសบายសบายឃើញអត់និយាយតែភាសាអពមង្គលបំណុលរំសួតជាតិនេះគ្មានវាសនា
dương thơ mạch đôi bàn kê kê bà năng tu bà năng bán bà năng bôn vi sna bà năng bán thơ mạch dương cao mọc cro cro đặc mộc đó tập bê kịch vậy nhá hơi hạt ấy dương đôi kê vi sna dương vi ạp hoa dương cao mọc vi cro kê miên nè chui kê miên prong châm ấy chẳng tử tăng mọc hoa vi sna khuôn anh cao mọc vi sát đôi kê miên tà rương chân chân anh là không khu bán mên tụ tha chỉ vật bình môn cứ thử lọc chân đại đành giấy đi kịch lọc cho lọc luôn anh màu mình mến nè tầng ốc nia mà phạm khô ruồi dề cất rương khoa tha bị cá mình rô plâu nâng rô lối tại cất tập bị rương khoa bà sân thì dân bác chật thả dân thơ mấy bàn lối xua chín ni tập bần năng ừ viên nâng miền ai đi phong mà anh tha hơi khu ruồi tầm nâng hơi project muối đọc thông project muối ní mà nâng cọng hôn khu ruồi rõ thằng ngày nè con ta sốt bất thể tha lôi liên tăng chất ạ thị thán cất tờ rương lõ lõ bồm nóng bạc thân đọc chân nằm môn cứ ban xâm rắt dường khơi phá lâu bạch sập hệ rồi nâng trăm tờ bê vì liêm ở đó khu ruồi happy trăm tờ tua chiến địch cho bộ khu của bà dường bạc máu dường cất tờ rương hạt ác tờ bù ruột ác tờ mốc ác tờ mốc ác tờ ruột dường mến cất bạ chân luôn ai nhắn nâng bê riêng cất tha tờ mốc mù ruột xa mà nửa dường đá hơi dường vô tờ cốt chơ vô mà đặt ở chân dân tẹt đuôi anh mà men rừng men dân này đau tới bốc luôn anh hai cờ dân rô bà la mà xe ở dân đau chuôn mốt hai cờ dân này vô tờ cốt mà đặt ở dân đau tẹt đuôi lại luôn anh chỉ vất tao chui luôn anh chỉ môn sần dân mình ai nơi sốc sốc luôn anh cro là ham tờ chui kê thế được khu rối môn đằng chân chui bàn ý xua thả chui luôn anh và màn hả chui đằng vì rối đo trao ấy đã cô đã cho năm mà hai tinh kê một chút thông xong lỡ chật ban cục hai cầm ban môn cầm nọt khởi nhọt nhưng mà hai khu rui bạc thà kết chứ ra mình bên chỉ rương khóc tại rương khóc cứ dương kết à với chấm yên trăm tập mà miệng mà mắt cũng kết chứ ra mình bên chỉ rương khóc tại rương khóc để dương kết cứ kết rương à với chấm yên đàn rương khóc à thật tức rồi bà rong tàu hay tàu rồi đời xa comment viền đọ chặt phê cột mặt đành giấy tranh máu cứ thọp chlon bị khuôn anh từng ó bị muốn chìm mình chẳng à kề giấy đam quạt bàn đây kề giấy đam hai hai anh đây cả tục này anh cột đọ đây ăn lụa còn miền đây khoal bị muốn đẹp sọc hẹn anh cái tờ giấy bị dân chẳng dân men chẳng chắc mình khu luôn giấy người môn tha kề xị bài hai chọn chuyện tranh mặt đây dân từ rơi mà xị to à nắng tai nẹt na chỉ nẹt lòng ngốn nẹt na chỉ nẹt phơ เรื่องวิมีนจราญยางปัญหากรัวซาวิมีนเพลิดดอกสายไม่เคยยมอัดเคยจ้าตะกรุดผักไงปีดองยามกรูตามันสบายสะอาดรสถนัดนั้นยมกับปงด่าโกดาวได้ให้เนี่ยมาได้ด่าตะอ่อนโกดาวมีนคือเฟอร์ไอ้เหมือนเยื่อดาวดอลแต่เนี่ยดันเหมือนมีนโกดาวคือชิมเหมือนเด็กมีนเพลิดหนึ่งเตยเตยเนี่ยครูกำคังโอ้เนี่ยครูได้คังผมยัยดาอารมณ์นี่คือจองเนี่ยต่างอ่ะคนนี้โยตะกัดมันเป็นยัยแบบลอยลอยทำมาได้ไปตระดักทำมาปนแต่ได้ครูรอดคังเต้เปียกคำมันนั่งคือยังเคินคือยังมีอารมณ์ท่ายังจองไอ้กวาดโยละท่าเฮ้ยเนี่ยเรื่องมวยนั่งยังเตยเนี่ยคลุนเวียดโดยเนื้อซอกซอกเนี่ยคลุนได้ขมอยเปล่าไงจังอ่ะบ่มันปลาสำเร็จแบบนั้นคือกวาดตนโยลเนี่ยรักคนครูมากเลยเนี่ยครูหาชมโอนมวยจันนี้สวัสดีค่ะสังคมธรรมะโดยเนี่ยครูเรียนละหดหายเรียนตามละหดหายเพลิดเพลินเนี่ยครูกู้มาจันใจเลยละหดไงนี่หลุดได้สหายนั่นแหละมาได้ใส่ลิ้นนี่กรอบบางเพลงมาวายเบรชันมาขบุหมองมันเมนเคยขยมคนเอ้ยมันเมนได้เอ้ยไม่มันได้เคยขยมขนมไก่พเนกเต้เอ้ยแทนเอ้ยมันเคยโกนขนมไก่พเนกตามดานไลรอไงปิดได้หรือสมมติกรอบสิบพันติดอ๋อกรอบสิบพันบานโยม้าปวดท่าเอาไว้เดี๋ยวครูรุ่ยไปเรียนวิหูเดอะซีคริตยังไงวิหูหายจังเตอร์ปรับเกตับเปี่ยมวยนังเตอร์กิดยังไงโกดาวบานหายเดอะดาวดีปีนั่นเหมือนตอนโกมีกระไดสระไม้จังในกระบายเนี่ยมาได้โอ้ยในกระบายปะปนโกนสันเตอร์จังแบบมีสนาไดเนี่ยมาได้ห้ามมาโคชิงหยักหยักนะจ๊ะ
មុននឹងគេឃើញតម្លៃយើងយើងត្រូវសាងតម្លៃឲ្យខ្លួនឯងសិនឥឡូវរឿងដែលត្រូវគិតខ្លាំងហត់គឺសុំមួយផ្លេតព្រោះអីសុំគិតតែមួយផ្លេតទេព្រោះតែរឹងមាំបានហើយបានហើយអ្នកម្ដាយអ្នកគ្រូចាញ់គិនកូនទៅរៀនឆាប់ត្រូវហើយយកមិញឬកំងជីនីអូអានមិនទាន់អ្នកគ្រូឥឡូវគ្រូបាអាចារ្យចូលแบบមិនចូលរូបអីណាយ៉ាគេថាយើងឈួតទៀតគឺយើងបានស្ពះគ្រូបាអាចារ្យហើយแบบមានអារម្មណ៍ថាមានធម៌ពលជាងមុនមានធម៌ពលជាងមុនហេតុអីគ្រប់គ្នាមកแบบជួបអ្នកម្លាយហើយលក់ដាច់ coaching និយាយតែប៉ុន្មានម៉ាត់ទៅយកតែគិតហត់ហើយសម្រាកទៅអ្នកម្ដាយមិនចិត្តហត់អ្នកអាយមិនហត់ទេអ្នកម្ដាយចេះហត់ទេថាអពលពេញខ្លួនអះអូហូចម្រៀងចាប់ពីបាត់ហើយនៅទៅទៀតអ្នកម្ដាយអះទៅមែនទេអូម៉ោងទៅ8កន្លះទេអញ្ចឹងកូនកូនអ្នកគ្រូខ្ញុំដោះសប៊ូដុល្លារស្នាមសង្វាកូនបាត់អស់ហើយលៀបហើយសរុំលៀបទៀតខប់ខប់អូហូសុទ្ធយកណែនាំតកូនណែនាំតសប៊ូដុល្លារយើងមានស្តុកសប៊ូដុល្លារយើងមានស្តុកអញ្ចឹងណែនាំតទៅកូនព្រោះថាយើងត្រូវតែចែកម្លែកអ្វីដែលល្អការលក់មិនមែនជាការបានបានតែមួយមុខគត់ឈ្គួតមិនសំខាន់ទេសំខាន់លុយចូលឈឹបឈឹបអ្នកម៉ែឃើញអាពីមុនខ្វល់តាហើយថាអញឈ្គួតអីអញជាចងប់តែឥឡូវអត់ខ្វល់ទេជីវិតនេះងាយងាយសបាយសបាយអណាថាឈ្គួតថាទៅជើញតាមចិត្តអត់មានទឹកក្បាលអីខ្ញុំមិនបានតិចទេថ្ងៃណាមួយនឹងដើរឲ្យផុតទន្លេដល់ធំនឹងឲ្យបានអ៊ុយអូនឲ្យតែយើងប្រាថ្នាវានឹងបានសំខាន់អូនប្រាថ្នាយ៉ាងពិតប្រាកដអត់កុំឲ្យពាក្យថាដូចអ្នកគ្រូនិយាយមិញអញ្ចឹងបានតែមកខ្ចល់ពាក្យថាមកខ្ចល់ហ្នឹងគឺយើងធ្វើអីមកជីវិតនេះយើងធ្វើគ្មានថ្ងៃជោគជ័យមើលតែតិចអ្នកមើលបានតែតិចអ្នកគ្រូទៅបាត់ស្អែកលក់ដាច់ដល់ខ្ជុះលុយចូលឆឹបឆឹបអូអ្នកព្រោះឡាយ12កងអះអ្នកគ្រូទៅឡាយ12កងវិញអឺភ្លេចអូយបងសំឡាញ់អ្នកគ្រូភ្លេចតាអះទៅចូលទៅបកស្រាយរឿង focus view អញ្ចឹងចូលទៅណែនាំបិទតាមទៀតអ្នកតែគាត់យល់អះអញ្ចឹងតាមគ្នាយើងទៅ12កងឥឡូវហើយអ្នកណានិយាយមានសំខាន់សំខាន់ជីវិតយើងឌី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 យ៉ាយ៉ាកូនសុំញ៉ាំអីខ្ញុំមួយឆ្នាំញ៉ាំបានអោអ្នកម៉ែហៅឈ្មោះកូនមួយចេលីអះឲ្យតែនៅក្នុង line នេះគឺមានធម៌ពលហើយមិនបាច់ចាំអ្នកម៉ែហៅក៏ធម៌ពលមកពេញខ្លួនដែរអញ្ចឹងសិក្ខាសាលាយើងត្រៀមជួបគ្នាយកធម៌ពលដ៏អស្ចារ្យដែលមិនធ្លាប់មានមកអ្នកគ្រូជាស្ត្រីជោគជ័យសតវត្សទី21អរគុណអ្នកគ្រូអូយសក្តាពាក្យនេះម៉ែឆោតាស្រឡាញ់ខ្លួនឯងអត់ខ្លាំងតែកុំអាត្មានិយមសូមប្រាប់ប៉ុណ្្នឹងស្រឡាញ់ឲ្យខ្លាំងតែហាមអាត្មានិយមជ្រុលពេកថ្ងៃលិះលួតដាច់ណាស់តោះអ្នកម្ដាយ12កងអះតើឡើយឲ្យកូនកូនអះស្អាតខ្លាំងណាស់ពាក់ឈុតអីក៏ស្អាតដែរចុះអ្នកគ្រូប្រូក្រាមខ្លួនឯងរាល់ថ្ងៃស្អាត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 ក្មេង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 សុខភាពល្អអះតែផលិតសុខភាពជាតិខ្លាញ់ឡើងតិចតួចអះក៏ឥឡូវព្យាយាមអត់ញ៉ាំខ្លាញ់សោះប៉ុន្មានថ្ងៃហ្នឹងគឺអត់ញ៉ាំហ្មងគឺព្យាយាមនឹងធ្វើអ្វីឲ្យខ្លួនឯងបែបធ្វើម៉េចជីវិតដែល perfect គឺសុខភាពល្អសុខភាពចិត្តល្អសុខភាពកាយល្អគ្រប់យ៉ាងគឺ perfect ធ្វើតាមអ្នកគ្រូហើយលក់ដាច់ណាស់មិនដែលអីគេមិនដែលបាត់ទេមួយថ្ងៃ3លានអ្នកគ្រូអូសុទ្ធយកចង់រៀន12កង inbox ចាស់អះ bye bye អាតាមពលខ្លាំងណាស់ឲ្យតែឃើញអ្នកគ្រូពាក់ color ដូចម៉ែរុងម៉ាមីអូមែនម៉ែរុងឯនេះពាក់ពណ៌លឿងដែរ